អាយប៉ុនម៉ាន់ម៉ងមុននេះមុនដល់អសានវត្តលោកខំវាសនាចេញខេបសិនកាច់កាច់នៅលើបណ្ដាញ Facebook ថាខេត្តសិមរៀបគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យប្រចាំខេត្តសិមរៀបបានឲ្យដឹងថាខ្លួនបានជួលដំណឹងដល់អញ្ញាធិពពីគម្រងជួបជុំសមាជិកបករបស់ខ្លួននិងត្រូវបានបន្តរហូតដល់ដំណាច់ខែកញ្ញាឆ្នាំ2022 ការប្រកាសប្រក័ណ្ឌជំហុលថាការជូបជុំសមាជិកគណៈបករហូតដល់ដំណាច់ខែកញ្ញាឆ្នាំ2022ខាងមុខនេះគណៈអាជ្ញាធរខេត្តស៊ីមរាបជំរាបជូនលោកខមវិសនាឲ្យបញ្ឈប់ការប្រមូលផ្ដុំប្រជាពលរដ្ឋនិងរនសាយការជូបជុំឲ្យអស់ត្រឹមម៉ោង24:00នាទីយប់ថ្ងៃទី30ខែសីហាឆ្នាំ2022នេះជាកម្រិត ក្រ ாய் ពេលទៅទទួលបានលិខិតរបស់រដ្ឋបាលខេត្តស៊ីមរាបចុះថ្ងៃទី29ខែសីហាឆ្នាំ2022រួចមកប្រធានការិយាល័យគណៈបក LDP ប្រចាំខេត្តស៊ីមរាបបានជម្រាបជូនលោកអភិបាលនៃគណៈអភិបាលខេត្តស៊ីមរាបថាគណៈបកសម្ពន្ធដើម្បីប្រជាធិបតេយ្យបានប្រមូលកម្មវិធីជួបជុំសមាជិកគណៈបកស្ថិតនៅក្នុងបរិវេណចាំការនៅក្នុងភូមិថ្មចលឃុំត្បែងស្រុកបន្ទាយស្រីខេត្តស៊ីមរាប ចំពោះការជួបជុំនេះគណៈបកបានសហគមន៍យ៉ាងជាប់លាប់ជាមួយនឹងអាជ្ញាធរមូលដ្ឋានហើយបានដាក់លិខិតជូនដំណឹងទៅរដ្ឋបាលខុំត្បែងដើម្បីជ្រាបជាដំណឹងកាលពីថ្ងៃទី27ខែសីហាឆ្នាំ2022នឹងបានអនុញ្ញាតឲ្យសមាជិកអាចចិញ្ចោលដើម្បីត្រួតពិនិត្យក្នុងបរិវេណទីតាំងជួបជុំរាល់ពេលវេលា សម្រាប់ការជួបជុំនេះគណៈបពបានរៀបចំរក្សាសម្ដាប់ធ្នាប់យ៉ាងមានរបៀបរយហើយរក្សាអនាម័យបានល្អនិងបានអនុវត្តតាមវិធីនានាការចុងក្រោយរបស់ក្រសួងសុខាភិបាលអំពីការការពារពីការឆ្លងជំងឺ Covid-19 ចំពោះសំនងនេនីក្នុងបរិវេណចម្ការដែលមានកម្មសិទ្ធិស្របច្បាប់គ្រាន់តែជាសំនងស្រាលសម្រាប់សម្រៈក្នុងរយៈពេលខ្លីប៉ុន្តែជាសំនងរឹងមាំឡើយហើយរយៈពេលនៃការជួបជុំរបស់គណៈបកក្នុងបរិវេណចម្ការនេះបានបញ្ជាក់ច្បាស់លាស់ក្នុងលិខិតជូនដំណឹងទៅរដ្ឋបាលខុំត្បែងរួចរាល់ហើយគឺនឹងបញ្ឈប់នៅដំណាច់ខែកញ្ញាឆ្នាំ2022គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគឺជាគណៈបកនយោបាយស្របច្បាប់ មានប្រកាសទទួលស្គាល់ជាផ្លូវការពីក្រសួងមហាផ្ទៃដូច្នេះការជួបជុំសមាជិករបស់គណៈបកដែលបានធ្វើមកនេះពុំមានអវ័យផ្ទុយនឹងច្បាប់នៃប្រជារាជានិយមកម្ពុជាឡើយនៅប្រឡប់ថ្ងៃទី30ខែសីហាឆ្នាំ2022នេះគឺតែប៉ុន្មានម៉ោងមុនដល់អសានវត្តដែលអញ្ញាធិបតេយ្យខេត្តសិមរាបកំណត់ឲ្យលោកខឹមមិស្នាប្រធានគណៈបកសម្ពន្ធដើម្បីប្រជាធិបតេយ្យរំសាយ ការជួបជុំសកម្មជនត្រឹមម៉ោង12កញ្ញាអាត្រីតនេះសម្រាប់តែលោកឃឹមវាសនាដែលត្រូវមហាជនកត់សម្គាល់ថាមានបញ្ហាសតិអារម្មណ៍ចេញ Caption សហាសហាកាច់កាច់នៅលើសង្គម Facebook លោកឃឹមវាសនានៅម៉ោង8យប់ថ្ងៃទី30ខែសីហានេះកំពុងតែ Live Facebook ដោយអង្គុយរងចាំអាញាធិបមានសមាជិកនៅក្នុងផ្ទះនៅដីចំការមរិទ្ធរបស់លោកនៅក្នុងស្រុកបន្ទាយមានជ័យខេត្តស៊ីមរៀបជួបជើងភ្នំកលិន លោកខំ ਵਿ ស្នៈបានប្រកាសក្នុងឡាយ Facebook នោះថាលោកគឺជាអ្នកសរសេរក្នុង Facebook របស់លោកដូចខាងក្រោមនេះ